ខ្ញុំគិតថា digital marketing គឺពិបាកមែនទែនសម្រាប់ខ្ញុំពេលដែលយើងអត់ចេះអីសោះគឺពិតជាពិបាកខ្លាំងមែនទែនសម្រាប់យើងអញ្ចឹងមានតែប្រព័ន្ធផ្សព្វផ្សាយតាមអនឡាញបន្ទាប់ពីការសិក្សាគឺវាអត់មានអីពិបាកទេជំរាបសួរនាងខ្ញុំជាបណ្ឌិតឯកទេសរកូម៉ា ខេងស៊ីសាណារ៉ាហើយក៏ជានាយិកានៃមន្ទីរសម្រាប់ព្យាបាល Family ផងដែរថ្ងៃនេះខ្ញុំចង់និយាយអំពីបទពិសោធន៍មួយដែលថ្មីនៅក្នុងឆ្នាំ2020នេះដែលខ្ញុំបានរៀនអំពីកម្មវិធី Digital មួយពីជាការពិតនៅពេលដែលមុនដំបូងនៃការសិក្សាអំពី Digital នេះវាចម្លែកសម្រាប់នាងខ្ញុំព្រោះក្នុងនាមជាវិជ្ជបណ្ឌិតឯកទេសមួយរូបប៉ុន្តែយើងអត់បានដឹងអំពីអ្វីដែលហៅថា Digital ឬមកថា Digital ហ្នឹងតើវាត្រូវការចាប់ផ្ដើមពីរបៀបណាហើយ Digital ហ្នឹងប្រហែលបើយើងស្ដាប់ទៅពេលខ្លះយើងគិតថាតើថាអ្នកដែលរៀន IT ឬមួយក៏អ្នកដែលមានជំនាញខាង Computer ច្បាស់លាស់ទើបអាចសិក្សាបានឬមួយក៏អ្នកដែលចូលចិត្តមានទំនោរទៅខាងប្រព័ន្ធ Technology ទើបអាចនឹងសិក្សាកម្មវិធីនេះបានបន្ទាប់ពីការសិក្សាគឺវាអត់មានអីពិបាកទេហើយមនុស្សស្រីក៏អាចធ្វើបានដូចគ្នាដូចជាមនុស្សប្រុសដទៃផងដែរហើយនៅក្នុងកម្មវិធីសិក្សានៅក្នុងប្រព័ន្ធ Digital បាននាំនាងខ្ញុំឲ្យទៅរកនៅកម្មវិធីមួយចំនួនដែលពីមុននាងខ្ញុំអត់ដែលបានសាកល្បងដល់ខ្លួនឯងក៏ដូចជាកម្មវិធីក្នុងការដែលថតរូបក៏ដូចជាកម្មវិធីក្នុងការដែលប្រើនៅកម្មវិធីមួយចំនួនដែលមានស្រាប់នៅក្នុងកម្មវិធី Google ផងដែរសម្រាប់នាងខ្ញុំបន្ទាប់ពីបានសិក្សានៅក្នុងវគ្គ Digital ឬ Online Tool គឺយើងឃើញថាពិតជាមានការប្លែកជាងមុនដោយសារតែនៅក្នុង Online Tool បានធ្វើឲ្យអាជីវកម្មរបស់យើងខ្ញុំបានរីកចម្រើនជាងមុនឆ្ងាយគឺអ្នកដទៃនឹងអាចងាយស្រួលនៅក្នុងការស្វែងរកពួកយើងតាមរយៈទីតាំងតាមរយៈ Page ឬមកក៏តាមរយៈ Websiteថាបងប្អូនស្ត្រីដែលជាស្ត្រីមេផ្ទះឬក៏ជាស្ត្រីដែលមានអាជីវកម្មតូចសម្រាប់ខ្លួនឯងយើងអាចនឹងធ្វើកិច្ចការទាំងអស់នោះបានដោយខ្លួនឯងហើយពេលខ្លះវាត្រូវតែចំណេញសម្រាប់អាជីវកម្មរបស់យើងដើម្បីនឹងផ្សព្វផ្សាយជាការដែលផ្សព្វផ្សាយដល់ទូលំទូលាយទៅកាន់ស្ត្រីផ្សេងទៀតហើយកម្មវិធីទាំងអស់នោះបន្ទាប់ពីយើងសិក្សាខ្ញុំជឿថាបងប្អូននឹងមានអារម្មណ៍ថាវាពិតជាអស្ចារ្យរួមទៀតនោះដែរយើងជាស្ត្រីយើងត្រូវរួមគ្នាដើម្បីនឹងលើកទឹកចិត្តស្ត្រីដទៃទៀតដើម្បីពួកគាត់មានភាពក្លាហាននិងចូលទៅក្នុងសង្គមជាមួយគ្នាជាចុងក្រោយខ្ញុំចង់លើកទឹកចិត្តដល់ស្ត្រីទាំងអស់យើងអាចនឹងរៀននៅកម្មវិធីទាំងអស់នោះដោយខ្លួនឯងតាមរយៈ website www.thedigitalresourcecenter.com ឬមួយក៏តាមរយៈ Facebook page The Digital Resource Center